បាទសួស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel ខ្មែរខារ៉ាក្នុងការតាមដានទស្សនាវីដេអូក្នុង Channel ខ្មែរខារ៉ាអំពីការលក់ឡានថ្មីមួយទឹកគ្រប់ប្រភេទមកផ្សព្វផ្សាយជូនបងប្អូនទស្សនាក៏ដូចជាការស្វែងរកទិញឡាននៅក្នុង Channel យើងខ្ញុំបាទថ្ងៃនេះ Channel របស់ខ្ញុំមានឡានមួយទឹកដែលមានតម្លៃសមរម្យដែលជាប្រភេទឡានមួយទឹកអត់បុកអត់ប៉ះថ្មីស៊ីនមួយជុំបាទក្រុមថ្មីដំបូលលើថ្មីកង់ស៊ីនថ្មីមួយជុំតែម្ដងសម្រាប់យកមកលក់ជូនបងប្អូនដូចនេះបើបងប្អូនមានចំណាប់អារម្មណ៍ទិញសូមបងប្អូនមើលឲ្យចប់ដល់វីដេអូចុងក្រោយបងប្អូននឹងឃើញលេខទូរស័ព្ទដែលខ្ញុំបានដាក់លក់ជូនបងប្អូនបាទបើបងប្អូនមានចំណាប់អារម្មណ៍សូមតាក់ទងតាមលេខទូរស័ព្ទដែលបានដាក់ខាងក្រោមបន្ថែមពីលើសេវាលក់ឡានយើងខ្ញុំក៏មានសេវាបង់រំលោះ24ខេត្តក្រុងជាមួយនឹងធនធានគៀបតលជាមួយនឹងការហាងពួកយើងផ្ទាល់តែម្ដងបងប្អូនងាយសិក្សាងាយស្រួលនៅសម្រាប់ឯកសារបងប្អូនសម្រាប់ការបង់រំលោះឡាននិងរថយន្តទឹករបស់ក្រុមយើងខ្ញុំផងដែរបងប្អូនកុំភ្លេចឲ្យសោះថាសេវាយើងខ្ញុំងាយស្រួលក្នុងការធ្វើឯកសាររំលោះឡានដែលមានតាមទំនើបរួមត្រឹមតែ20%ទៅ10%បងប្អូនអាចយកឡានទៅជិះផ្ទាល់បានតែម្ដងអរគុណកុំភ្លេច Subscribe